យុវជនកាលពីមុនគាត់គិតថាគឺជាថ្ងៃមួយសម្រាប់ដៃគូសង្សារគាត់ណាត់ជួបគ្នាប៉ុន្តែយើងឃើញថាផ្នែកកំណត់យុវជនមួយចំនួនគាត់បានប្រែคลายថ្ងៃទិវានៃក្តីស្រឡាញ់នេះទៅជាការផ្ដល់ក្តីស្រឡាញ់ទៅឲ្យក្រុមគ្រួសារឬជាមិត្តភ័ក្តិបងប្អូនឬក៏លោកគ្រូអ្នកគ្រូជាដើមថ្ងៃនេះយើងឃើញថាអេរយាប័តរបស់យុវជនយើងហាក់បីដូចជាមានការកែប្រែជាវិជ្ជមានគួរឲ្យជាទីសង្ឃឹមពីព្រោះពួកគេបានធ្វើគេហៅថាគេហៅថាយកទិវានៃក្តីស្រឡាញ់មកធ្វើជាបែបខ្មែរវិញបានន័យថាមកធ្វើជាទិវានៃការដឹងគុណឪពុកម្ដាយដឹងគុណលោកគ្រូអ្នកគ្រូដឹងគុណស្រឡាញ់មិត្តភ័ក្តិណាអាចទិញកាទិញអីយកមកជូនម៉ាក់ប៉ាអាចធ្វើនំខេកធ្វើអីដើម្បីជូនមនុស្សដែលខ្លួនគិតថាជាទីស្រឡាញ់ខ្ញុំចង់សំណូមពរដល់យុវជនសូមគាត់សូមឲ្យពួកគាត់យកដឹងពីទិវានៃក្តីស្រឡាញ់នេះឲ្យកាន់តែច្បាស់កុំឲ្យភ្លើតភ្លើនមានន័យថាគិតថាថ្ងៃនេះគឺជាថ្ងៃសម្រាប់តាគូសង្សារយើងសំណូមពរថាឲ្យគ្រឹះស្ថានអប់រំនៅប្រទេសកម្ពុជាហ្នឹងសព្វស្ាយឲ្យកាន់តែទូលំទូលាយអំពីទិវានៃក្តីស្រឡាញ់នេះទៅឲ្យយុវជនចំនួនក្រោយឲ្យគាត់យកកាន់តែច្បាស់កុំឲ្យគាត់ភ័ន្តច្រឡំដោយការពីមុនទៀតជាចុងក្រោយមួយទៀតគឺថាឪពុកម្ដាយក៏ពេលខ្លះគឺមិនគួរហាមកូនមិនឲ្យទៅណាទៅណីដែរគួរតែទុកឱកាសឲ្យកូនដើរលេងខ្លះទៅបាទអាចតែជួបជុំមិត្តភ័ក្តិបង្ហាញក្តីស្រឡាញ់ព្រោះពេលខ្លះយើងឃើញថាឪពុកម្ដាយខ្លះគឺគាត់ដាក់គំនាបគឺហាមកូនមិនឲ្យចេញក្រៅផ្ទះថ្ងៃ14កុម្ភៈនេះខ្ញុំយល់ថាវាខាប់ឲ្យដូចជាតឹងរឹងពេកសម្រាប់ស្ថានភាពប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះសូមឲ្យមានការយល់ដឹងច្បាស់អំពីថ្ងៃនៃទិវានៃសេចក្តីស្រឡាញ់នេះគឺសូមឲ្យយុវជនទាំងអស់គ្នាបែរមកជូនជាវត្ថុអនុស្សាវរីយ៍ឬក៏កម្រងបាច់ការជូនទៅដល់លោកឪពុកអ្នកម្ដាយឬលោកអ្នកមានគុណអាណាព្យាបាលលោកគ្រូអ្នកគ្រូដល់គាត់ផងដែរបាទសូមអរគុណហើយយើងក៏គួរតែប្រព្រឹត្តនៅអ្វីដែលល្អត្រឹមត្រូវដើម្បីរក្សានៅវប្បធម៌ជាតិរបស់យើងឲ្យបានគង់កើននិងទទួលបានការសរសើរពីសំណាក់ប្រទេសជាតិចិត្តខាងផ្សេងផ្សេងជាដើមចាលោកឪពុកអ្នកម្ដាយយើងត្រូវផ្ដល់ក្តីស្រឡាញ់ទៅកាន់លោកឪពុកអ្នកម្ដាយមិត្តភ័ក្តិលោកគ្រូអ្នកគ្រូពីព្រោះពួកគេជាតួអង្គដ៏សំខាន់ដែលតែងតែលើកទឹកចិត្តរបស់យើងតែងតែលើកទឹកចិត្តយើងដូច្នេះហើយយើងត្រូវតែស្រឡាញ់ពួកគាត់ទាំងអស់គ្នា